អត់ content ផលលਿੰកទៅទឹកខួយអូមានមួយណែមខ្ញុំមកកន្លែងកន្លែងគាត់ធ្វើណែមឆ្ងាញ់ខ្លាំងខ្ញុំមួយគាត់មក5 6ឆ្នាំហើយតែគាត់ដល់ទិញទៅអនឡាញទេទៅថ្ងៃហ្នឹងមកលុកលុយដល់ផ្ទះគាត់ហ្មងគាត់ធ្វើណែមឆ្ងាញ់ខ្លាំងហ្មងដាក់ស្រុកកិច្ចហាប៉ាម៉ាក់គាត់បងប្អូនគាត់ដាក់ស្រុកហ្នឹងធ្វើណែមញ៉ាំមកបំពេញឲ្យគាត់លក់អញ្ចឹងណែមគាត់ថ្មីថ្មីស្រស់ស្រស់រហូតហើយຕົកឲ្យបានយូរហ៎ឯងຕົកយ៉ាងច្រើនបាន4 5ថ្ងៃអីអស់ហើយគាត់មានដាក់សាធិរៈសា ដងស័យខ្លះតែគាត់ជាច្រើនមុខពេកហើយណែមគាត់ហើយគាត់ creative គាត់មានអាទឹកត្រីគាត់ស្អីនឹងញោមព្រ្លាគោចូលគ្នាទៅឆ្ងាញ់បានញោមជាប់ចិត្ត អ្នកជួយចិតញ៉ាំណែមអីហ្នឹងទៅសាក់ឡបងខ្លែងគាត់ដឹងតែអត់ខកចិត្តមងខ្ញុំទុកចិត្តខ្លែងគាត់នៅនរណាសាមួយគាត់ប្រហែល6ឆ្នាំហើយសំខាន់គាត់ creative សាហាវណែមគាត់នឹងក៏ធ្វើលក្ខណៈទឹកត្រីផ្អែមក៏មានដែរញ៉ាំបត់ជួយបាញ់ហើយនឹងបចុកសាច់ជើងបីជាន់បកាជ័យយោយើងជាលក់លក្ខណៈទឹកត្រីផ្អែមហើយឈូកជើងមន់ឈូកជើងទីអីខ្លែងគាត់សិតតែឆ្ងាញ់មងវាផ្លែកមាត់ហើយយើងញ៉ាំណែមលក្ខណៈទឹកត្រីផ្អែមខ្លែងគាត់ឈ្មោះកញ្ញាណែមក៏លក់នៅម្ដុំបឹងសាឡាងគាត់ថាខ្លែងអ្គួយមកផ្ទះគាត់វាស្ពេះតូចយើងអ្គួយនៅផ្ទះគាត់នោះមានបីបន្តុកអីទេគាត់បុកខ្លាំងអនឡាញបងប្អូនខ្ញុំពីដើម ខ្ញុំទិញតៃអនឡាញដែរគាត់វេចខ្ចប់ស្អាតណាគាត់ដាក់ប្រអប់ឲ្យយើងត្រឹមត្រូវមានបន្លែមួយ set នៅក្នុងណែមគាត់ដាក់គាត់មកថាមកថាគាត់លក់នឹងផ្ទះគាត់មិនហ្នឹងគាត់វេចខ្ចប់មកឲ្យយើងល្អស្អាតអញ្ចឹងស្បៃណែមគាត់នឹងដាក់ប្រអប់ដាក់អីមកយើងញ៉ាំស្រួលហ្មងណា ស្រួលណាស់ហើយគាត់មានលក់បាយថ្ងៃបាយផកបលៀនមកក្នុងបចុកក្នុងបចောင်းស្អីក៏មានដែរគាត់ថាគាត់បុកខ្លាំងលើលក់អនឡាញនៅកន្លែងគាត់អង្គួយហ្នឹងមានតែប្រមាណតុកទេអញ្ចឹងគ្នាយើងចង់ញ៉ាំគាត់ហ្នឹងក្មងអនឡាញហ្មងក៏ស្រួលដែរឬក៏អ្នកជំនាញជំនាញហ្នឹងជិះទៅទិញផ្ទាល់ទៅតែបើថាខ្ជិលទេនេះឲ្យតុកកតា Food Panda ដឹកឲ្យដល់មុខផ្ទះទៅខែនេះខែក្តៅផងក្មង Panda គេដឹកឲ្យដល់ផ្ទះស្រាប់ស្រាប់ក៏វាស្រួលម្យ៉ាងដែរចូលតុក Food Panda ហើយវាយថាកញ្ញាណែមណា ចូលទៅផេនដាទៅគេដឹកឲ្យដល់មុខផ្ទះមិនសំកម្មអីបើថានៅក្បាលក្បាលនេះឯងក៏ជិះទៅទិញទៅតែខ្ញុំអីអត់បានសំកម្មទេណាចូលផេនដាមកទៅទិញមកហើយគាត់មានប្រជោះតម្លៃមានអីនៅក្នុងអេបហ្នឹងវាវាងាយស្រួលសម្រួលដល់យើងគេថាអត់ចេះប្រើ Food Panda ទេតែចាំមើលបើថាមិនចេះប្រើទៀតខ្ញុំចាញ់វីដេអូបរៀនរបៀបប្រើ Food Panda ទៀតងាយស្រួលណាស់អត់មានពិបាកទេកំងចុចតែ2 3ប៉ក់ដឹកឲ្យដល់មុខផ្ទះរួចជិះស្រេច អត់បាច់ក្តៅអត់បាច់ស្ទះម៉ូតូស្ទះឡានជីះចិញ្ចែងក្រៅអពលតុកចឹងគ្នាយើងចង់ញ៉ាំแหนមឆ្ងាញ់កំភ្លេចដឹកដឹកដល់កញ្ញាแหนមអរគុណបាយបាយបាយ